អត្ថប្រយោជន៍នៃស្លឹកបាសស្លឹកបាសមានសារធាតុសម្រាប់ជួយការពារការកើតមហារីកកាត់បន្ថយជាតិស្ករនៅក្នុងឈាមមានសារធាតុកាល់ស្យូមជួយបើឆ្អឹងនិងធ្មេញមានជាតិដែកនិងវីតាមីន C ជំនួយគ្រាប់ឈាមក្រហមបន្ថយអាការៈឆ្អល់តឹងពោះនិងចុកពោះជាដើមមាន Fiber គឺសារធាតុសរសៃជួយសម្រួលមុខងារប្រព័ន្ធរំលាយអាហារប្រសិនបើទទួលទានស្លឹកបាសឲ្យបានញឹកញាប់សារធាតុសរសៃក្នុងស្លឹកបាសអាចជួយកាត់បន្ថយការប្រឈមនឹងការកើតមហារីកនៅក្នុងក្រពះបានស្លឹកបាសចាត់ទុកជាថ្នាំត្រជាក់ស្លឹកជួយបន្ទិញជាតិពុលនិងបំបត្តិអាការៈគ្រុនក្តៅរលាកជួយព្យាបាលអាការៈរមាស់ដោយប្រើស្លឹកបាសស្រស់ប្រហែលមួយក្តាប់ដៃលាងឲ្យស្អាតនិងបុកឲ្យម៉ត់លាយទឹកបន្តិចយកទៅលាបនៅបរិវេណដែលមានរមាស់ក៏អាចជួយឲ្យធូរស្បើយបានដែរចាប៉ុន្តែសូមពិគ្រោះជាមួយនឹងគ្រូពេទ្យជំនាញផងមុននឹងប្រើផ្លែបាសគេអាចយកទៅធ្វើជាដំណាប់ឬក៏ម្ហូបបានដែរចានាងខ្ញុំក៏បានឃើញវីដេអូមួយរបស់លោកគ្រូថ្នាំប៉ុលសេរីប្រើស្លឹកផ្លែបាសជាមួយនឹងសាច់ជូរដើម្បីព្យាបាលជំងឺឬដងបាត់ផងដែរចាបងប្អូនអាចចូលទៅមើលនៅក្នុងវីដេអូរបស់លោកគ្រូប៉ុលសេរីបានចាក្មេងអាយុ6ខែឡើងអាចញ៉ាំដូចជាញ៉ាំស្លឹកបាសនឹងបានដោយស្លឹកម្រុំដែរយើងអាចហាន់ឲ្យល្អិតដាក់ទៅក្នុងបបរខាប់គ្រប់គ្រឿងហាន់ឲ្យល្អិតចំហុយជាមួយនឹងស៊ុតហើយនឹងបន្ថែមទឹកស៊ុបបន្តិចចាបន្ថែមទឹកស៊ុបបន្តិចហើយស្ងោរជាមួយនឹងទឹកស៊ុបហាន់ឲ្យល្អិតឆាជាមួយនឹងប្រេងអូលីវហើយនឹងសាច់ចិញ្ច្រាំឬក៏ស៊ុតជាដើមចាអត្ថបទនេះមានប្រភពពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ